Lúc lý chân dũng chịu thì hôn này bà nhà hát mình miền ca nghị thừa cực rõn xâm rắp dụ bạch chân cô rế kháng thập bồn. Dụ bạch chân chất xàm sập hệ rối mình miền ca nghị thừa rưu mình miền ca nghị bình mong thừa. 워낙에 아르바이트를 구하는 곳들도 별로 없어가지고 민 대가게 크라우 마옹 타이 판노 สำหรับ ទី ផ្សារ កាងារ នេះ កាងារ ខ្ញុំ មិន បាន ផ្ដល់ ប្រាក់ ចំណូល គ្រប់ គ្រាន់ នោះ ទេ ក្នុង វ័យ 1 គ្មាន នរណា ម្នាក់ ចង់ សុំ ឲ្យ ឪពុក ម្ដាយ ជួយ នោះ ទេ លោក នេះ មិន ចាំ បាច់ សុំ ជំនួយ ពី ឪពុក ម្ដាយ នោះ ទេ ដោយ សារ តែ លោក ជា យុវជន ដែល ទទួល បាន ប្រាក់ ជំនួយ ពី រដ្ឋាភិបាល ដោយ សារ តែ លោក មាន វ័យ 24 ឆ្នាំ នេះ ជា ផ្នែក នៃ គម្រោង សេដ្ឋកិច្ច ដ៏ មហិមា មួយ នៅ ក្នុង ខេត្ត ដែល កំពុង ផ្ដល់ សាច់ ប្រាក់ ទៅ ឲ្យ ពលរដ្ឋ របស់ ខ្លួន លើពីនេះខេត្តមួយនេះក៏បានផ្តល់ប្រាក់ជំនួយនៅក្នុងពេលរាតត្បាតជំងឺកូវីដ-19ទៅឲ្យពលរដ្ឋគ្រប់គ្នាផងដែរគេត្រូវចាយប្រាក់ទាំងនោះនៅក្នុងអាជីវកម្មក្នុងស្រុកបើមិនដូច្នោះទេប្រាក់នោះនឹងហួសសុពលភាពតាំងជាអូជាអានផ្សារសារំដលដោះស្ចាំងយ៉ាងសមមុនដោះសាគោប្រាក់ជំនួយនេះបានជួយដល់ផ្សារយើងយ៉ាងខ្លាំងយើងឃើញមនុស្សដែលជាធម្មតាមិនមកផ្សារនេះក៏មកទីនេះដែរគម្រោងនេះត្រូវបានផ្ដួចផ្ដើមដោយលោ
UBI. គឺគាត់និយាយសូវីលហាក់ទេសសុយរលលលីកូវានឹងជួយដល់ការប្រើប្រាស់នាំឲ្យមានតម្រូវការកាន់តែច្រើនការងារកាន់តែច្រើននិងការវិនិយោគច្រើនជាងមុនហើយវាជាអនាគតដែលយើងមិនអាចគេចបានដោយសារតែការវិវត្តនៃបដិវត្តឧស្សាហកម្មទី4ការទេតបានជំងឺកូវីដ19 ធ្វើឲ្យមានការផ្លាស់ប្ដូរកាន់តែលឿននិងបង្កើតបរិយាកាសដែលមិនមានការទំនាក់ទំនងគ្នារហូតមកដល់ពេលនេះកម្មវិធី UBI គ្រាន់តែជាទ្រឹស្ដីប៉ុណ្ណោះប៉ុន្តែដោយសារមានការរាតត្បាត់ជំងឺកូវីដ-19យើងឃើញថាវាបង្កើតបរិយាកាស Digital ដែលគ្មានការធ្វើទំនាក់ទំនងគេមិនត្រូវការកម្លាំងពលកម្មច្រើននោះទេខ្ញុំគិតថាគំនិតនេះទទួលបានការគាំទ្រខ្លាំង ជាមួយកម្មវិធីនេះលោកលីអាចនឹងក្លាយជាប្រធាននាយកប្តីនៅឆ្នាំក្រោយទោះមានការរិះគន់ខ្លាំងក្តីអ្វីដែលគេមើលរំលងពីប្រាក់ចំណូលមូលដ្ឋានគឺថាបុគ្គលទាំងនោះត្រូវការប្រាក់និងសេវាសាធារណៈរដ្ឋត្រូវផ្តល់សេវាទាំងនេះប៉ុន្តែពួកគេនឹងដួលរលំប្រសិនបើគេអនុវត្តកម្មវិធី UBI អ្នករិះគន់និយាយថាកម្មវិធី UBI នឹងធ្វើឲ្យអ្នកប្រជានិយមឈ្នះឆ្នោតពួកគេចង់បានកម្មវិធីឧបត្ថម្ភធនមានគោលដៅកាន់តែច្រើនដើម្បីជួយអ្នកដែលត្រូវការជំនួយតែប៉ុណ្ណោះប៉ុន្តែការទូទាត់សាច់ប្រាក់ដោយផ្ទាល់កំពុងក្លាយជានិន្នាការសកលលោកនៅសហរដ្ឋអាមេរិកទឹកប្រាក់ជំនួយត្រូវចូលទៅក្នុងគណនីធនាគារដោយផ្ទាល់ ខ្ញុំគិតថាជាទូទៅមាននិន្នាការទទួលយកកម្មវិធី UBI រួចទៅហើយប៉ុន្តែជំងឺ COVID-19 ប្រហែលជាជំរុញឲ្យទទួលយកកម្មវិធីនេះកាន់តែលឿនថាតើនិន្នាការនេះនៅតែបន្តបន្ទាប់ពីការរាតត្បាតជំងឺបញ្ចប់ឬយ៉ាងណានោះយើងនៅមិនទាន់ច្បាស់នៅឡើយទេពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA